នៅក្នុងព្រៃមួយនេះ មានដំណាលជារឿងដែលគួរឲ្យខ្លាច ដែលអ្នកភូមិនៅក្បែរៗនោះ តែងតែនិទានប្រាប់កូនចៅជំនាន់ក្រោយឲ្យដឹងពីប្រវត្តិរបស់ព្រៃមួយនេះ។ នៅក្នុងដំណាលរឿងទាំងនោះក៏មានរឿងមួយដែលទាក់ទងនឹងសត្វខ្លាមួយ ដែលមានពាក់បន្តោងខ្សែកចង្គមស្ដេចខ្លានៅជាប់នឹងខ្លួន។ គេបានដំណាលថាសត្វខ្លានោះវានៅចាំពាក្យសម្ដីរបស់ម្ចាស់វា ដែលបាននិយាយជាមួយវាមុននឹងគាត់ស្លាប់ថា នៅថ្ងៃណាមួយនឹងមានគេមកយកខ្សែកនេះ ហើយម្នាក់នោះគឺជារូបគាត់ចាប់កំណើត។ ក្រោយពីម្ចាស់និយាយរួចហើយក៏បានស្លាប់បាត់បង់ជីវិតទៅ។ ក្រោយពីស្លាប់បាត់ជាច្រើនរយឆ្នាំ សត្វខ្លានោះវាតែងតែខំមនុស្សណាដែលចូលទៅក្នុងព្រៃនោះ ហើយគ្មាននរណាម្នាក់អាចសម្លាប់សត្វខ្លានោះបានទេ ព្រោះវាជាខ្លាអាគមដែលអាចរស់នៅរាប់ពាន់ឆ្នាំ។ ហើយមូលហេតុដែលសត្វខ្លានោះខំមនុស្សណាដែលចូលទៅក្នុងព្រៃនោះ ព្រោះដោយសារតែវាគិតថា បើសិនជាមនុស្សណាដែលវាខំទៅមិនមានរបួសឬក៏ស្លាប់ អ្នកនោះឯងជាម្ចាស់របស់វា។ ដោយសារតែបែបនេះហើយទើបបានជាអ្នកភូមិហាមកូនចៅមិនឲ្យទៅក្បែរព្រៃមួយនោះ ព្រោះខ្លាចត្រូវខ្លានោះសម្លាប់។ លោកប៉ា ស្អែកនេះកូននឹងមិត្តរបស់កូននឹងធ្វើជាគ្រូពេទ្យស្ម័គ្រចិត្តដែលនឹងត្រូវទៅជួយពិនិត្យនិងព្យាបាលអ្នកភូមិនៅឯខេត្តរតនគិរីមួយអាទិន។ ដូច្នេះសូមលោកប៉ាអនុញ្ញាតឲ្យកូនបានទៅទីនោះផង ព្រោះកូនមានបំណងចង់ទៅទីនោះយូរណាស់មកហើយ។ មិនអីទេណាកូន កូនទៅចុះណាកូន ប៉ាសប្បាយចិត្តខ្លាំងណាស់ដែលកូនមានគំនិតចេះជួយយកអាសាអ្នកដទៃបែបនេះ តែកូនត្រូវចេះថែរក្សាខ្លួនផងណាកូនណា។ រួចចុះសូនីដែលជាអ្នកគ្រូពេទ្យសំណប់ចិត្តកូននោះគេទៅដែរទេ? តែបើតាមប៉ាគិតប្រហែលជានាងទៅដែរហើយ បានជាកូនសុំខ្លួនទៅបែបនេះ។ ណែវុទ្ធាកូន បើសិនជាមានឱកាស កូនគួរតែសារភាពប្រាប់នាងទៅណាកូន កុំស្រឡាញ់គេតែម្នាក់ឯងបែបនេះអី។ សូនីក៏ទៅដែរតាលោកប៉ា តែកូនគ្មានភាពក្លាហាននៅក្នុងការសារភាពប្រាប់នាងទេ ព្រោះឯនាងនិងកូនមានឋានៈខុសគ្នាឆ្ងាយណាស់ មើលទៅកូនបានត្រឹមតែលួចសម្លឹងនាងតែម្នាក់ឯងតែប៉ុណ្ណោះទេលោកប៉ា។ វុទ្ធាកូន សូមកូនកុំគិតអញ្ចឹងអីណា ក្តីស្រឡាញ់មិនអាចយកទ្រព្យសម្បត្តិឋានៈគ្រួសារចំណេះដឹងមកវាយតម្លៃបានទេ ដូច្នេះកូនកុំអស់សង្ឃឹមអី បើគេជាគូនឹងកូនមែន មុខជាបានជួបគ្នាមិនខានឡើយ។ បាទលោកប៉ា អញ្ចឹងកូនចូលទៅសម្រាកសិនហើយ នឹងអាលក្រោកពីព្រឹកទៅទីនោះ។ នៅព្រឹកថ្ងៃបន្ទាប់ វុទ្ធានិងក្រុមគ្រូពេទ្យស្ម័គ្រចិត្តក៏បានមកដល់ភូមិអ្នកស្រុក។ ក្រោយពីពិនិត្យនិងព្យាបាលអ្នកភូមិរួចហើយ ពួកគេក៏មានគំនិតចង់ទៅដើរលេងនៅតំបន់កម្សាន្តមួយចំនួននៅក្បែរភូមិនោះ ក៏នាំគ្នាសុំការណែនាំពីមេភូមិឲ្យជួយប្រាប់ពីតំបន់កម្សាន្តដែលមាននៅក្បែរៗនោះ។ លោកមេភូមិក៏បាននិយាយរៀបរាប់ពីតំបន់ទេសចរទាំងនោះឲ្យទៅពួកគេដឹង។ តំបន់ទេសចរទាំងអស់ដែលអ៊ំបាននិយាយរៀបរាប់ខាងលើនោះ ក្មួយៗអាចទៅដើរលេងកម្សាន្តតាមចិត្តណាក្មួយ តែដូចអ៊ំបានប្រាប់អញ្ចឹង ហាមចូលទៅក្នុងព្រៃក្បែរទឹកជ្រោះនោះជាដាច់ខាតណាក្មួយៗ ព្រោះវាជាតំបន់ហាមឃាត់តាំងពីដូនតាមកម្ល៉េះ។ សម័យនេះទៅហើយ អ៊ំមេភូមិនៅជឿរឿងខ្លាអាគមទៀតមែនទេអ៊ំ? គ្មានសត្វឯណាអាចរស់នៅដល់រាប់ពាន់ឆ្នាំដូចអ៊ំឯងនិយាយនោះទេ។ ខ្ញុំសង្ស័យតែចាស់ៗពីមុនកុហកពួកអ៊ំទេដឹង ប្រហែលជានៅក្នុងព្រៃនោះអាចមានកំណប់លាក់ទុកក៏ថាបានដែរអ៊ំ។ អញ្ចឹងហើយបានជាគេប្រឌិតរឿងខ្លាអាគមនឹងមក ដើម្បីបន្លាចកុំឲ្យមានមនុស្សចូលទៅក្នុងព្រៃនោះណាអ៊ំ។ រឿងហ្នឹងអ៊ំក៏មិនដឹងច្បាស់ដែរណាក្មួយទាំងអស់គ្នា ព្រោះពួកអ៊ំនៅក្នុងភូមិនេះគ្មានអ្នកណាធ្លាប់ចូលទៅក្នុងព្រៃនោះទេ មានតែអ្នកភូមិផ្សេងគឺធ្លាប់ចូលទៅក្នុងព្រៃនោះ តែពុំមានអ្នកណាបានត្រឡប់មកវិញទេ អញ្ចឹងហើយបានជាអ្នកភូមិនេះជឿរឿងខ្លាអាគមហ្នឹងណាក្មួយ។ អ៊ំម៉ា អ៊ំឯងជឿតែខ្ញុំទៅណាអ៊ំ ហើយបើក្នុងព្រៃនោះមានខ្លាពិតមែនណា ក៏វាមិនខ្លាំងជាងកាភ្លើងដែរអ៊ំ។ បើខ្លានោះប៉ះអាឆើតខ្ញុំវិញណា ចាប់បែងវះយកស្បែកមកធ្វើជាស្រោមជើងពាក់ជាមិនខានទេ។ ណែបងឆើត ពួកយើងគួរតែស្ដាប់លោកអ៊ំមេភូមិនិយាយទៅណាបង ព្រោះគាត់ជាមនុស្សដែលរស់នៅក្នុងតំបន់នេះ រឿងរ៉ាវដែលនៅទីនេះគាត់ដឹងទាំងអស់ហ្នឹង ដូច្នេះ គាត់ហាមអ្វីពួកយើងគួរតែស្ដាប់គាត់ទៅណាបង ពិតមែនហើយសូនីអូននិយាយនេះគឺពិតជាត្រឹមត្រូវណាស់ដោយពាក្យគេនិយាយថា បើមិនជឿកុំប្រមាថណាវត្ថាអញជឿឬមិនជឿវាជារឿងរបស់អញទេគ្មានអីតាក់ទងជាមួយឯងនោះទេ តែឯងកុំសម្លឹងមុខអូនសូនីរបស់អញពេកប្រយ័ត្នបែកភ្នែកទៅអាក្អូន បានហើយបងឆើតវត្ថាគាត់និយាយនេះក៏ចង់ឲ្យបងល្អនោះដែរតែបើបងមិនស្ដាប់ក៏តាមចិត្តរបស់បងទៅ ហើយរឿងមួយទៀតខ្ញុំមិនត្រូវជាអ្វីជាមួយបងនោះទេ បងគួរតែឈប់និយាយថាខ្ញុំជារបស់បងទៀតទៅ អូយឈឺចុកចាប់ខ្លាំងណាស់លោកអាយលោកមិនគួរអូនសូនីឯងនិយាយពាក្យនេះមកដាក់បងនោះទេ អូនដឹងដែរទេ ថាបងនេះតាមស្រឡាញ់អូនតាំងពីព្រេងនាយមកម្លេះម្ដេចក៏អូនធ្វើអញ្ចឹងដាក់បងឬមួយក៏អូនឯងស្រឡាញ់ក្មេងអ្នកក្រនោះហើយមែនទេ បានជានិយាយអញ្ចឹងដាក់បង បានហើយណាបងឆើតខ្ញុំមិនបានស្រឡាញ់អ្នកណានោះទេ ហើយបងក៏មិនត្រូវមើលងាយមនុស្សបែបនេះដែរទោះបីជាគ្រូសាវត្ថាគាត់ជាអ្នកក្រ តែគាត់ជាមនុស្សល្អចេះតស៊ូចេះជួយដល់អ្នកដទៃមិនដូចជាបងនោះទេ ដែលកើតមកមានឪពុកជាមន្ត្រីធំមានអំណាចមានទ្រព្យសម្បត្តិតែចរិតវិញមិនបានប្រហែលកូនក្មេងអាយុ2ឆ្នាំផង សូនីយើងនឹងរកវិធីយកនាងឲ្យបាន ចំណែកឯអាវុធថាយើងនឹងកំចាត់ឯងចោល អរគុណណាស់សូនីដែលមុននេះជួយនិយាយឲ្យខ្ញុំនិងមិនមើលងាយខ្ញុំដែលជាអ្នកក្រ ចាមិនអីទេវត្ថាខ្ញុំមិនដែលមើលងាយឬមិនឲ្យតម្លៃអ្នកក្រនោះទេឲ្យតែជាមនុស្សចេះតស៊ូមិនប្រព្រឹត្តរឿងអាក្រក់គឺខ្ញុំរាប់អានទាំងអស់នឹងអញ្ចឹងខ្ញុំដើរទៅលេងខាងនោះបន្តិចហើយណា ក្រោយពីសូនីចាញ់ផុតទៅកំឡោះវត្ថាយើងហាក់បីដូចជាមានអារម្មណ៍ថាអស់សង្ឃឹមយ៉ាងខ្លាំងព្រោះគេមើលទៅសូនីនាងមិនបានមានចិត្តមកលើរូបគេដូចអ្វីដែលគេគិតនោះទេ ពេលគេកំពុងតែអង្គុយពិបាកចិត្តស្រាប់តែលោកមេភូមិដើរមកហើយក៏បាននិយាយលេងជាមួយគ្នា មួយសន្ទុះក្រោយមកស្រាប់តែនាយឆើតក៏ដើរចូលមកហើយនិយាយបែបតក់ស្លុតប្រាប់ទៅវត្ថាណែអាវត្ថាពេលនេះមានរឿងធំហើយណាតើមានរឿងអីនឹងឆើតមិនក៏មើលទៅឯងដូចជាភ័យខ្លាំងម្ល៉េះមុននេះគ្នាបានឃើញអូនសូនីដើរចូលទៅក្នុងព្រៃដែលលោកមេភូមិហាមមិនឲ្យចូលនោះហើយបើអញ្ចឹងមែនច្បាស់ជាមានរឿងធំហើយណាក្មួយពួកក្មួយឆាប់ទៅរកទៅចាំអ៊ំទៅរកអ្នកស្រុកឲ្យមកជួយបន្ថែមទៀតអ៊ំមិនបាច់ប្រាប់ពួកអ្នកស្រុកឲ្យទៅជួយរកទេអ៊ំតែពួកខ្ញុំពីរនាក់បានហើយកុំឲ្យមានការភ្ញាក់ផ្អើលដល់អ្នកស្រុកណាអ៊ំបើរកមិនឃើញទេចាំពួកខ្ញុំមកប្រាប់អ៊ំឲ្យជួយរកវិញបើអញ្ចឹងក៏បានដែរក្មួយពួកក្មួយឆាប់ទៅរកចុះតោះអញ្ចឹងយើងឆាប់ទៅរកសូនីទៅពេលនេះពួកយើងបានមកដល់ទឹកជ្រោះផ្លូវចូលទៅក្នុងព្រៃនោះហើយណាអាវុធថាអញ្ចឹងយើងនាំគ្នាបំបែកគ្នាតាមរកអូនសូនីទៅណាបើអញ្ចឹងពួកយើងបំបែកគ្នានៅកន្លែងនេះចុះខ្ញុំចូលទៅរកសូនីខាងនោះហើយឯងទៅខាងនោះទៅណា បើក្នុងព្រៃនេះមានសត្វខ្លាដូចអ្វីដែលគេនិយាយពិតមែនឯងមុខជាងាប់មិនខានទេ អក្មួយស្រីហេតុអីបានជាក្មួយនៅទីនេះក្រែងមិត្តភក្តិក្មួយឈ្មោះឆើតនិយាយថាក្មួយបានចូលទៅក្នុងព្រៃហាមឃាត់បាត់ទៅហើយតើអីមិនបានជានៅទីនេះទៅវិញខ្ញុំមិនបានដើរទៅណាទេលោកអ៊ំគឺខ្ញុំនៅឈរមើលម្ដុំនេះយូរហើយចុះមិត្តភក្តិរបស់ខ្ញុំពួកគាត់នាំគ្នាទៅណាអស់ហើយលោកអ៊ំមិត្តក្មួយឈ្មោះវត្ថានិងឆើតគេបាននាំគ្នាចូលទៅរកក្មួយក្នុងព្រៃនោះហើយណាក្មួយទាំងនេះមកជាល្បិចរបស់បងឆើតជាមិនខានដែលចង់ធ្វើបាបនៃវត្ថាអញ្ចឹងសូមលោកអ៊ំជូនខ្ញុំទៅផ្លូវចូលទៅក្នុងព្រៃនោះបន្តិចមកណាលោកអ៊ំខ្ញុំនឹងទៅរកពួកគាត់ហើយបើអ៊ំខ្លាចអ៊ំមិនបាច់ចូលទៅទេយើងក្រឡេកមកមើលវត្ថាវិញម្ដងពេលនេះគេកំពុងតែដើររកអ្នកគ្រូពេទ្យសូនីតែម្នាក់ឯងតែគេមិនបានដឹងសោះ ថាមានសត្វខ្លះមួយកំពុងតែលួចមើលគេ ពួកខ្ញុំកំពុងតែរកអ្នកគ្រូពេទ្យ សំឡេងនេះនិងក្លិននេះ យើងដូចជាប្រហែលយើងដូចជាធ្លាប់ឮនឹងបានហិតនៅទីណា តែកុំទៅខ្វល់អីយើងនឹងលត់ទៅខំសម្លាប់អ្នកណាដែលហ៊ានមកទីនេះទាំងអស់នៅពេលដែលវុត្ថាកំពុងតែហៅអ្នកគ្រូពេទ្យសូនីស្រាប់តែសត្វខ្លះនោះលោតមកខំវុត្ថាតែទោះបីជាសត្វខ្លះនោះខំយ៉ាងណាក៏ដោយក៏មិនអាចធ្វើឲ្យវុត្ថាមានរបួសដែរពេលឃើញបែបនេះសត្វខ្លាក៏ដឹងថាវុត្ថាជាម្ចាស់របស់ខ្លួនវាក៏និយាយទៅកាន់វុត្ថាថាម្ចាស់ទីបំផុតខ្ញុំបានជួបម្ចាស់វិញហើយការរងចាំរាប់រយឆ្នាំរបស់ខ្ញុំនេះមិនអត់ប្រយោជន៍នោះទេហ៎ឯងចេះនិយាយភាសាមនុស្សទៀតហើយឯងហៅខ្ញុំថាជាម្ចាស់តើឯងនិងខ្ញុំមានអ្វីតាក់ទងជាមួយគ្នាទៅខ្ញុំអាចនិយាយបានតែជាមួយម្ចាស់តែប៉ុណ្ណោះអ្នកផ្សេងគេមិនអាចស្ដាប់ឮសំឡេងខ្ញុំបាននោះទេលោកពិតជាម្ចាស់របស់ខ្ញុំមែនម្ចាស់ខ្ញុំនឹងនិយាយរឿងរ៉ាវរបស់ពួកយើងឲ្យម្ចាស់ដឹងកាលពី1000ឆ្នាំមុនខ្ញុំនិងម្ចាស់បានរស់នៅក្នុងព្រៃនេះដោយមានលោកតាមនីឥសីជាគ្រូរបស់ម្ចាស់កាលនោះខ្ញុំបានជាប់អន្ទាក់ព្រានព្រៃហើយក៏បានស្លាប់តែម្ចាស់មិនដាច់ចិត្តឃើញខ្ញុំស្លាប់ក៏ប្រើមន្តវិជាការប្រោះជីវិតដោយយកដួងជីវិតរបស់ម្ចាស់ពាក់កណ្ដាលមកសង្គ្រោះជីវិតខ្ញុំដូច្នេះហើយបានជាខ្ញុំនិងម្ចាស់អាចនិយាយជាមួយគ្នាបានហើយពួកយើងទាំងពីរបានប្រយុទ្ធជាមួយសត្រូវដែលឈ្លានពានព្រះនគរក្រោយពីឈ្នះសង្គ្រាមព្រះរាជាដែលជាមនុស្សជឿលើការអុចអាលរបស់មន្ត្រីផ្សេងដោយគិតថាម្ចាស់មានមន្តវិជាខ្លាំងពូកែខ្លាចម្ចាស់ដណ្ដើមរាជសម្បត្តិក៏ឲ្យសេនាតាមប្រហារម្ចាស់តែម្ចាស់មិនតបតនឹងគេក៏ត្រូវកងទ័ពទាំងនោះកាប់សម្លាប់រហូតបាត់បង់ជីវិតបន្សល់ទុកខ្ញុំឲ្យនៅតែម្នាក់ឯងបើលោកម្ចាស់ចង់ដឹងរឿងរ៉ាវកាន់តែច្បាស់សូមលោកម្ចាស់ពាក់បន្តោងខ្សែកនេះទៅនោះមន្តវិជាអាគមដែលលោកធ្លាប់រៀននឹងវិលចូលមកក្នុងខ្លួនរបស់លោកវិញជាមិនខានហើយខ្ញុំនឹងចូលទៅរស់នៅក្នុងបន្តោងខ្សែកនោះដើម្បីនៅការពារម្ចាស់សូមម្ចាស់ពាក់ទៅខ្ញុំមិននឹកស្មានថារឿងនិទានដែលគេនិយាយតគ្នាបានក្លាយជាការពិតអញ្ចឹងសោះហើយវាតាក់ទងជាមួយនឹងខ្ញុំទៀតអោសត្វអើយបើដូចអ្វីដែលឯងនិយាយមែននោះខ្ញុំពិតជាធ្វើខុសនឹងឯងខ្លាំងណាស់ខ្ញុំមិនគួរណាឲ្យឯងនៅរងចាំខ្ញុំបែបនេះនោះទេម្ចាស់សូមម្ចាស់ពាក់ខ្សែកនោះសិនទៅដើម្បីឲ្យដឹងកាន់តែច្បាស់ពីប្រវត្តិរបស់ម្ចាស់កាលពីអតីតជាតិអញ្ចឹងខ្ញុំនឹងធ្វើតាមអ្វីដែលឯងប្រាប់ទៅចុះសូមឲ្យខ្សែកចង្កូមខ្លាមកពាក់នៅលើខ្លួនយើងមកភ្លាមនោះខ្សែកក៏បានមកពាក់នៅលើករបស់វុត្ថាហើយសត្វខ្លានោះក៏បានលោតចូលទៅក្នុងចង្កូមបន្តោងខ្សែកនោះដែរវុត្ថាក៏ធ្វើដំណើរចេញពីក្នុងព្រៃនោះមកវិញឯងថាមើលឯងរស់អត់បើឯងនៅរស់ចូលឲ្យអញមើលបន្តិចមើលឯងថាមើលឯងរស់អត់យោបងឆើតមិនបានជាបងនៅរួមទីនេះតែម្នាក់ឯងអញ្ចឹងចុះឯណាវុត្ថាមិនបានជាមិនឃើញគាត់បងកំពុងតែឈរចាំវានឹងឯងបងប្រាប់វាហើយថាកុំឲ្យចូលទៅក្នុងព្រៃនោះតែវានៅតែចង់ចូលទៅដើរលេងអញ្ចឹងហើយបានជាបងនៅឈរចាំវានៅកន្លែងនេះហ្នឹងណាអូនសូនីបងឆើតបងឈប់និយាយកុហកទៅខ្ញុំដឹងអស់ហើយហេតុអីបានជាបងកុហកគាត់ថាខ្ញុំចូលទៅក្នុងព្រៃនោះអញ្ចឹងបងក៏ដឹងថាលោកមេភូមិបាននិយាយពីរឿងរ៉ាវទាក់ទងនឹងព្រៃនេះអស់ហើយហេតុអីបងនៅតែធ្វើអញ្ចឹងទៀតបងស្អប់វាបងចង់ឲ្យវាត្រូវខ្លានោះខំឲ្យងាប់ព្រោះដោយសារតែវាតែងតែលួចមើលអូនកុំប្រាប់ថាអូនមិនដឹងថាវាលួចស្រឡាញ់អូនឲ្យសោះណាហើយអូនក៏ចូលចិត្តវាដែរមែនអត់បានជាអូនតែងតែបដិសេធនឹងសេចក្តីស្រឡាញ់របស់បងមែនហើយ ខ្ញុំចូលចិត្តគាត់ព្រោះតែគាត់ជាមនុស្សល្អចេះជួយយកអាសាអ្នកដទៃមិនដូចជាបងឆើតឯងនោះទេ មួយថ្ងៃមួយថ្ងៃអាំងពុកជាមន្ត្រីធំមានអំណាចដើរធ្វើបាបតែអ្នកទន់ខ្សោយខ្ញុំមិនស្រឡាញ់មនុស្សដូចជាបងនោះទេខ្ញុំនឹងចូលទៅក្នុងព្រៃនោះដើម្បីរកវត្ថា ពេលនេះឈើតនិងសូនីកំពុងតែប្រកែកគ្នាវត្ថាក៏បានដើរមកអែបនឹងដើមឈើដើម្បីលួចស្ដាប់ពេលនោះវត្ថាក៏បានដើរមកដល់សូនីឃើញវត្ថាភ្លាមក៏មានអារម្មណ៍សប្បាយរីករាយយ៉ាងខ្លាំង វត្ថាហេតុអីបានជាលោកចូលទៅក្នុងព្រៃនោះបែបនេះលោកដឹងទេថាក្នុងព្រៃនោះវាមានគ្រោះថ្នាក់យ៉ាងណាលោកមេភូមិបានហាមហើយថាមិនឲ្យចូលទៅក្នុងព្រៃនោះជាដាច់ខាតមិនបានជាលោកមិនស្ដាប់គាត់អញ្ចឹង ខ្ញុំដឹងថានៅក្នុងព្រៃនោះវាមានគ្រោះថ្នាក់តែទោះបីជាត្រូវស្លាប់ក៏ដោយក៏ខ្ញុំត្រូវទៅរកសូនីឲ្យឃើញព្រោះខ្ញុំណែក្មួយចុះពេលដែលក្មួយចូលទៅក្នុងព្រៃនោះតើក្មួយមានបានឃើញសត្វខ្លានោះទេក្មួយនៅក្នុងព្រៃនោះក្មួយបានឃើញឆ្អឹងសត្វខ្លាមួយយ៉ាងធំហើយបើតាមមើលទៅប្រហែលជាសត្វខ្លានោះហើយដែលអ្នកភូមិយើងនាំគ្នាខ្លាចនាំគ្នានិយាយថាជាខ្លាអាគមនោះពេលនេះវាងាប់បាត់ទៅហើយកុំឲ្យអ្នកភូមិយើងខ្លាចនឹងព្រួយបារម្ភទៀតអីណាលោកអ៊ំពេលវុទ្ធាកំពុងតែនិយាយនោះលោកមេភូមិបានចាប់អារម្មណ៍ទៅលើខ្សែកចង្គមខ្លាដែលនៅជាប់នឹងកវុទ្ធាហើយគាត់បានគិតនៅក្នុងចិត្តថាមើលទៅអាកំឡោះនេះមិនមែនជាមនុស្សធម្មតានោះទេកាលមុនចូលទៅក្នុងព្រៃនៅលើខ្លួនគេពុំមានខ្សែកចង្គមខ្លានោះទេមើលទៅគេជាមនុស្សតែម្នាក់ដែលជាម្ចាស់ខ្លាអាគមនោះហើយបានចូលទៅក្នុងព្រៃនោះមិនមានហេតុការណ៍អ្វីកើតឡើងទៅលើគេនោះ តោះលោកអ៊ំបើអញ្ចឹងពួកយើងចូលទៅក្នុងភូមិវិញទៅលោកអ៊ំខ្ញុំដូចជាឃ្លានបាយដែរហើយ បើអញ្ចឹងតោះក្មួយយើងនាំគ្នាត្រឡប់ទៅក្នុងភូមិវិញទៅណា អាវុទ្ធាលើកនេះឯងមិនងាប់តែចាំមើលយប់នេះទៅយើងនឹងមិនឲ្យឯងមានជីវិតទៅវិញនោះទេ ពេលយប់បានមកដល់នៅពេលដែលវុទ្ធានិងអ្នកគ្រូពេទ្យសូនីកំពុងទៅនាំគ្នាអង្គុយអាំងភ្លើងហើយនិយាយគ្នាលេងនាយឆើតឃើញបែបនេះកាន់តែខឹងនឹងវុទ្ធាជាខ្លាំងក៏មានគំនិតថានឹងបន្លំខ្លួនធ្វើជាចៅប្លន់ចូលទៅបាញ់សម្លាប់វុទ្ធាពេលនោះគេបានដើរចូលទៅដោយមានកាន់កំភ្លើងទៅជាមួយផងហើយធាក់វុទ្ធាមួយជើងតែវុទ្ធាមិនមានបញ្ហាអ្វីនោះទេបែរជាខ្ទាតដួលខ្លួនឯងទៅវិញ អូយអូយអូយបាក់ចកេះហើយអញមើលទៅអូយ លោកចិនណាហេតុអីក៏ចង់ធ្វើបាបខ្ញុំបែបនេះខ្ញុំមិនដែលស្គាល់លោកនោះទេ អញជាចៅអញមកនេះដើម្បីប្លន់ពួកឯងនឹងហើយតែពេលនេះអញបដូរចិត្តវិញហើយអញស្អប់បំផុតពេលអញចេញប្លន់អាណាមានស្នេហាហើយញ៉ែគ្នានៅនឹងមុខអញនឹងសម្លាប់ចោលអាប្រុសទាំងអស់ឯងយល់ហើយនៅហ៎ ហេតុអីគ្រាន់តែគេស្រឡាញ់គ្នាក៏លោកចៅឯងចង់សម្លាប់គេដែរ យាយអានេះភ្លើមែនវ៉ៃឯងមិនដែលលេង Facebook ទេអីហ៎មិនដែលដឹងថាអ្នក single វាកណ្ដោចកណ្ដែងយ៉ាងណានោះទេអីមានតែអ្នក single ដូចគ្នាទេបានយល់អារម្មណ៍របស់អញយល់អត់ហ៎ដូច្នេះអញនឹងសម្លាប់ឯងចោលនៅក្នុងពេលនេះហើយ ឈប់សិនខ្ញុំដូចជាប្រហែលសំលេងលោកចៅឯងដូចជាអ្នកណាម្នាក់ទៅណោះ មិនបាច់ប្រហែលមិនបាច់ស្គាល់អីទេម៉ោងនេះពេលនេះជាពេលប្លន់មិនមែនជាពេលដែលត្រូវមកស្គាល់គ្នានោះទេមីក្អូនស្រីណែដល់ពេលវេលាដែលឯងត្រូវងាប់ហើយតើឯងនឹងមានពាក្យផ្ដាំផ្ញើស្អីទេមុននឹងឯងងាប់ទៅ សូនីមើលទៅពេលនេះខ្ញុំប្រហែលជាគ្មានជីវិតទៅភ្នំពេញវិញទេពេលដែលនាងទៅដល់ភ្នំពេញវិញសូមជួយប្រាប់ពុករបស់ខ្ញុំផងថាខ្ញុំសុំទោសដែលមិនអាចនៅមើលថែគាត់បានហើយរឿងមួយទៀតគឺខ្ញុំបានលាក់វាទុកជាច្រើនឆ្នាំមកហើយនោះគឺខ្ញុំ បានលួចស្រឡាញ់សូនីតាំងពីនៅរៀនវិទ្យាល័យមកម្ល៉េះខ្ញុំតែងទៅលួចមើលនាងម្នាក់ឯងមិនហ៊ានសូម្បីទៅមើលមុខនាងចំព្រោះខ្ញុំដឹងថាទាំងចំណេះដឹងឋានៈគ្រួសាររូបសម្បត្តិគឺខ្ញុំមិនស័ក្តិសមជាមួយនាងនោះទេ បានជាខ្ញុំមិនហ៊ានសារភាពប្រាប់នាង តែពេលនេះខ្ញុំចង់ប្រាប់នាងថាខ្ញុំស្រឡាញ់នាងលើសពីជីវិតរបស់ខ្ញុំទៅទៀត ខ្ញុំក៏ដឹងថាវត្ថាតែងតែលួចមើលខ្ញុំស្រឡាញ់ខ្ញុំដែរតែខ្ញុំធ្វើមិនដឹង គឺចង់ឲ្យវត្ថារឹងមាំតស៊ូរៀនសូត្រដល់ចប់មានការងារហើយតាមមកស្រឡាញ់ខ្ញុំ តាមការពិតទៅខ្ញុំក៏ស្រឡាញ់វត្ថាដែរគឺខ្ញុំស្រឡាញ់តាំងពីរៀនបឋមសិក្សាមកម្លេះពេលនេះខ្ញុំមានភាពក្លាហាននិយាយប្រាប់វត្ថាហើយគឺថាអូនស្រឡាញ់បង កំសត់ណាស់លោកអើយលោកស្នេហារបស់ពួកឯងទាំងពីរគឺកំសត់ជាងរឿងជប៉ុនទៅទៀតតែទោះជាយ៉ាងណាក៏ដោយក៏អញត្រូវតែសម្លាប់ឯងដែរឯងងាប់ទៅ ពួកក្មួយមិនអីទេអីមានរបួសកន្លែងណាទេក្មួយ ពួកខ្ញុំអត់អីទេលោកអ៊ំ តែមុននេះខ្ញុំបានឃើញចោរនោះបាញ់មកលើបងជាច្រើនគ្រាប់តើបងពិតជាគ្មានរបួសពិតមែនទេបង បងអត់អីទេអូនកុំបារម្ភអី បើអញ្ចឹងពិតជាចម្លែកណាស់ វាគ្មានរឿងអីចម្លែកនោះទេក្មួយស្រីបើក្មួយចង់ដឹងសួរអ្នកកំឡោះនេះទៅនឹងដឹងហើយណា និយាយអញ្ចឹងតើមានអ្នកណាឃើញបងឆើតដែរឬទេ បងនៅទីនេះអូន ហើយចុះមុននេះបងទៅណាវិញ មុននេះបងបានចូលទៅក្នុងព្រៃដើម្បីបាត់ជើងធំហ្នឹងណាហើយចុះវត្តថាឯងអត់មានត្រូវរបួសអីទេ ខ្ញុំអត់មានត្រូវរបួសអីទេអរគុណណាស់ដែលបារម្ភ វាមិនអាចទេមុននេះគ្រាប់កភ្លើងចំកដាលទ្រូងឯងច្បាស់ណាស់ហេតុអីមិនមានរបួសអញ្ចឹង ហើយមិនក៏ឯងដឹងថាគ្រាប់កំភ្លើងបាញ់ចំដើមទ្រូងគ្នា មែនហើយបងឆើតមិនបានជាបងដឹងក្រែងមុននេះបងមិននៅទីនេះឯណា បងចេះតែនិយាយទៅនឹងណាព្រោះមុននេះបងលឺអ្នករាល់គ្នានិយាយថាចោលបាញ់ត្រូវវុធានោះអីអញ្ចឹងហើយបានជាបងចេះតែនិយាយស្មានទៅនឹងណា អូការពិតគឺអញ្ចឹងទេហ៎គ្នាគ្មានរបួសអីទេនេះប្រហែលជាដោយសារតែខ្សែកមួយនេះហើយវាជួយការពារគ្នា ហើយចុះក្មួយបានខ្សែកចង្គមខ្លានេះមកពីណាទៅអ៊ំចង់ដឹងណាស់សូមប្រាប់អ៊ំឲ្យដឹងផងមកណាក្មួយម្ចាស់កុំនិយាយរឿងយើងឲ្យគេដឹងអីនេះឆើតនេះហើយដែលបន្លំខ្លួនជាចោរចង់សម្លាប់ម្ចាស់នោះ ការពិតទៅខ្សែកនេះខ្ញុំរើសបាននៅក្នុងព្រៃនោះណាអ៊ំខ្ញុំឃើញវាស្អាតក៏រើសមកពាក់ទៅ ក្មួយពិតជាសំណាងធំណាស់ណាក្មួយខ្សែកនេះបើតាមអ៊ំគិតវាមុខជាខ្សែកចង្គមស្ដេចខ្លាជាមិនខានទេដែលជាខ្សែករបស់មេតបខ្លាំងម្នាក់កាលសម័យបុរាណដែលក្នុងដំណាលរឿងនោះហើយណាក្មួយមនុស្សគ្រប់គ្នាតែងតែចង់បានវាមកគ្រប់គ្រងព្រោះអីអ្នកណាបានក្លាយជាម្ចាស់ខ្សែកនេះនឹងមានអំណាចលើសមនុស្សដទៃកាប់មិនមុតដុតមិនឆេះគ្មាននរណាអាចសម្លាប់គេបាននោះទេបើគេនោះមិនព្រមឲ្យគេសម្លាប់ ពិតមែនដែរទេអ៊ំឬក៏អ៊ំចេះតែនិយាយកុហកពួកខ្ញុំ អ៊ំមិនប្រកាសទេណាក្មួយអ៊ំនិយាយនេះនិយាយតាមតែដូនតារបស់អ៊ំនិទានប្រាប់តគ្នាពីមួយជំនាន់ទៅមួយជំនាន់នឹងណាក្មួយតែដូចពួកក្មួយបានឃើញហើយអញ្ចឹងចោរនោះបានបាញ់ទៅលើក្មួយប្រុសខាងនេះច្រើនគ្រាប់តែមិនមានបញ្ហាអ្វីទៅលើរូបគេនោះទេដូច្នេះហើយរឿងនេះវាជាការពិតដោយគេដំណាលរឿងនោះហើយណាក្មួយ បើវាជាការពិតមែនយើងនឹងលួចយកខ្សែកនោះមកធ្វើជារបស់យើង នៅពេលដែលវុធាកំពុងទៅដេកលក់នាយឆើតក៏បានចូលទៅលួចយកខ្សែកនោះហើយចេញមកក្រៅរួចហើយ រូបគេក៏បានយកខ្សែកនោះបំរុងនឹងពាក់ស្រាប់តែខ្សែកនោះប្រែក្លាយជាសត្វខ្លាយ៉ាងធំបញ្ចេញសំឡេងខ្លាំងៗធ្វើឲ្យផ្អើលអ្នកភូមិនាំគ្នាមកមើលហើយសត្វនោះក៏លោតទៅខាំសម្លាប់នាយឈើតក្នុងពេលនោះទៅអ្នកទាំងអស់គ្នាក៏មានការភ័យខ្លាចអីបើតាមខ្ញុំមើលទៅប្រហែលជានាយម្នាក់នេះចូលទៅលួចខ្សែកពីក្មួយខាងនោះហើយទើបត្រូវស្លាប់បែបនេះព្រោះបើតាមខ្ញុំដឹងពីដូនតាខ្ញុំមកថាខ្សែកនេះវាមានវិញ្ញាណស្គាល់ម្ចាស់វាអាចតាក់ទងជាមួយម្ចាស់វាបានដូច្នេះក្រៅពីម្ចាស់វាអ្នកណាក៏ដោយហ៊ានតែយកខ្សែកនោះមកធ្វើជារបស់ខ្លួនហើយមានបំណងអាក្រក់ជាមួយម្ចាស់វានឹងត្រូវវិញ្ញាណខ្លានៅក្នុងខ្សែកនោះចេញមកសម្លាប់ជាមិនខានឡើយដោយលោកអ៊ំមេភូមិបាននិយាយអញ្ចឹងមុននេះវិញ្ញាណខ្លានៅក្នុងបន្តោងខ្សែកនោះបានប្រាប់ខ្ញុំថាចោរដែលមកបាញ់សម្លាប់ខ្ញុំនោះគឺជានាយឈើតនេះហើយតែខ្ញុំមិនបានចង់សងសឹកនឹងគេនោះទេហើយខ្ញុំក៏មិននឹកស្មានថានាយឈើតនេះមកលួចយកខ្សែកពីខ្ញុំធ្វើឲ្យវិញ្ញាណខ្លាដែលនៅក្នុងខ្សែកខឹងរហូតសម្លាប់គេបែបនេះនោះទេវាមិនមែនជាកំហុសបងទេនេះមកពីបងឆើតទេដែលមានគំនិតអាក្រក់មកលើបងមុនហើយអ្នកដែលសម្លាប់គេក៏មិនមែនជាបងដែរបងក៏មានវិបត្តិសេរីលើខ្លួនឯងអីណាបងពិតមែនហើយណាក្មួយក្មួយកុំគិតច្រើនពេកអីអ្នកណាសាងកម្មអ្វីនឹងទទួលបានកម្មនោះវិញជាមិនខានឡើយទេវតាចេះបែងចែកបុណ្យនិងបាបច្បាស់ណាស់ក្មួយកុំព្រួយចិត្តធ្វើអីណា។